សួស្តីលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard សំណុំអារម្មណ៍ប្រិយមិត្តមកតាមដានជ្រាបតាក់ទងទៅនឹងដំណឹងវិវត្តថ្មីនៃវីរុស COVID-19 បំផ្លាញខ្លួនថ្មី Omicron វីរុស COVID-19 បំផ្លាញខ្លួនប្រភេទថ្មី Omicron បានឆ្លងចូលដល់ក្នុងសហគមន៍កម្ពុជាជាលើកដំបូងហើយនៅនេះក្រសួងសុខាភិបាលបានប្រកាសថាវីរុសបំផ្លាញខ្លួនថ្មី Omicron បានឆ្លងចូលដល់ក្នុងសហគមន៍ជាលើកដំបូងបន្ទាប់ពីក្រសួងបានរកឃើញករណីវិជ្ជមានលើបរិយជនជាតិខ្មែរម្នាក់នៅរាជធានីភ្នំពេញកាលពីថ្ងៃទី8ខែមករាឆ្នាំ2022យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានចេញផ្សាយកាលពីយប់មិញនេះបានឲ្យដឹងថាក្រសួងសុខាភិបាលបានរកឃើញករណីវិជ្ជមាន COVID-19 បំផ្លាញខ្លួនប្រភេទថ្មីឈ្មោះថា Omicron នេះលើបរិយជនជាតិខ្មែរម្នាក់អាយុ23ឆ្នាំស្នាក់នៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញបរិយរូបនេះតំណងជាបានឆ្លងនៅពេលទៅកំដរអ្នកជំងឺដែលជាបងប្អូនជាដូនមួយម្នាក់ដែលទើបធ្វើដំណើរមកពីប្រទេសអូស្ត្រាលីនៅឯមន្ទីរពេទ្យមួយក្នុងទឹកដីរាជធានីភ្នំពេញបច្ចុប្បន្នបរិយរូបនេះត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅឯមណ្ឌលព្យាបាលអូឡាំពិករាជធានីភ្នំពេញបើតាមសេចក្តីប្រកាសព័ត៌មានដែលបានបញ្ជាក់ថាចាប់ពីថ្ងៃទី27ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី5ខែមករាឆ្នាំ2022បរិយជនជាតិខ្មែររូបនេះបានធ្វើដំណើរទៅកន្លែងជាច្រើនដូចជាទឹកដីរាជធានីភ្នំពេញទឹកដីខេត្តកំពង់ធំខេត្តសៀមរាបនិងទៅលេងទីតាំងមួយចំនួននៅតានីទុកមាសខេត្តកំពតបានធ្វើដំណើរទៅជាមួយបងប្អូនជាដូនមួយមកពីប្រទេសអូស្ត្រាលីនេះកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2021នៅថ្ងៃទី5ខែមករាឆ្នាំ2022គាត់បានទៅកំដរអ្នកជំងឺដែលជាបងប្អូនជាដូនមួយបាទគាត់នៅមន្ទីរពេទ្យមួយដែលក្រោយមកក៏បានរកឃើញមានវិជ្ជមានវីរុស COVID-19 ប្រភេទបំផ្លាញខ្លួនថ្មី Omicron ផងដែរក្រសួងសុខាភិបាលបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យបន្តវិធានការការពារខ្លួនដោយម៉ត់ចត់ជាពិសេសពាក់ម៉ាស់និងចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យបានគ្រប់គ្រប់គ្នាគូបញ្ជាក់ថាក្រសួងសុខាភិបាលបានរកឃើញករណីមេរោគបំផ្លាញថ្មីប្រភេទ Omicron ជាលើកដំបូងនៅថ្ងៃទី14ខែធ្នូឆ្នាំ2021ទៅលើស្ត្រីមានផ្ទៃពោះជាជនជាតិខ្មែរម្នាក់អាយុ23ឆ្នាំនៅទឹកដីខេត្តស្វាយរៀងដែលបានធ្វើដំណើរតាមជើងហោះហើរចេញពីប្រទេសកាណាហើយរហូតមកដល់ព្រឹកថ្ងៃទី8ខែមករាឆ្នាំ2022មានអ្នកឆ្លងជំងឺនេះកើនឡើងដល់150អ្នកហើយក្នុងនោះក៏មានមួយចំនួនបានជាសះស្បើយផងដែរប្រភព2ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបើសិនជាអេដមីនស្តង់ដារលើកទៅលើលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសជាចុងក្រោយអេដមីនស្តង់ដារយើងខ្ញុំសូមជម្រាបលា